បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូទី 3 របស់យើងនៅថ្ងៃនេះអញ្ចឹងវីដេអូនេះផងដែរយើងនៅតែរៀននៅមេរៀនទី 5ជាមួយគ្នាតទៅទៀតអញ្ចឹងបងប្អូនបានមើលមេរៀនវីដេអូទី 2 ដែលលោកគ្រូផ្ញើឲ្យរួចរាល់ហើយเนาะបងប្អូនសប្បាយក្នុងការរៀនអត់បងប្អូនចេះទេបងប្អូនយល់ឬទេបងប្អូនមានចម្ងល់តើតើជាមួយនឹងមេរៀនឬក៏ការប្រកបបងប្អូនអាចធ្វើការសាកសួរលោកគ្រូឲ្យលោកគ្រូពន្យល់និងបង្រៀនបន្ថ
ឥឡូវនេះផងដែរយើងនៅតែរៀននៅមេរៀនទី5អក្សរកព្រោះជាអក្សរកដដែរយើងរៀនតអំពីវីដេអូមុនเนาะអញ្ចឹងពេលនេះផងដែរយើងធ្វើដូចវីដេអូមុនអញ្ចឹងគឺលោកគ្រូនឹងអានឲ្យបងប្អូនស្ដាប់រួចយើងអានជាមួយគ្នាតាមក្រោយបាទអញ្ចឹងជាដំបូងលោកគ្រូនឹងអានឲ្យបងប្អូនស្ដាប់តាមរយៈការប្រកបមុននេះ 1 ក៏អាកាក៏អីកៃក៏អំកំក៏អេះកេះក៏អះកោក៏អួគួរនឹងរគួរអក្សរកក៏អះកោ អក្សរ ក ក នឹង រ ក ក ក អក្សរ ក ក អ ក នឹង រ ក ក ក អក្សរ ក ក អេ ក នឹង រ ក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  អ ក ក នឹង រ ក ក ក អក្សរ ក ក អែ កែ អក្សរ ក ក នឹង រ ក ក កែ ក ក ក អំ កំ ក អេះ កេះ ក អៃ កៃ កំ កេះ កៃ តោះឥឡូវនេះ លោក គ្រូ នឹង នាំ បងប្អូន ប្រកប ជាមួយ គ្នា នៅ ព្យញ្ជនៈ អក្សរ ក ជាមួយ នឹង ស្រៈ និស័យ ក អ កា ក អ កៃ អា តាម លោក គ្រូ ក អ កំ ក អេ កេះ ក អ ក ក អ គ នឹង រ គ អក្សរ ក ក អ ក ក ក អក្សរ ក ក នឹង រ ក ក ក អក្សរ ក ក អ ក នឹង រ ក ក ក អក្សរ ក ក អេ ក នឹង រ ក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  អ ក ក នឹង រ ក ក ក អក្សរ ក ក អ កែ អក្សរ ក ក នឹង រ ក ក កែ ក ក ត ទៀត ក អ កំ ក អេះ កេះ ក អ ៃ កៃ ក ំ កេះ កៃ តោះ ត ទៀត ពេល នេះ យើង នឹង អាន ជាមួយ គ្នា ម្ដង ទៀត តោះ កា កៃ កំ កេះ កោះ គួ ក កោះ ក ក ក គ ក កេ កោះ ក ក កែ ក ក កំ កេះ កៃ កំ កេះ កៃ អូខេ យើង បាន អាន ជាមួយ គ្នា រួច រាល់ មក ហើយ បាទ នឹង នេះ នេះ គឺ ជា សៀវភៅ រូប នៅ ក្នុង សៀវភៅ ពុម្ពរបស់ យើង ចុះ ប្រពន្ធ ឃើញ អត់ យើង មាន រូប
2 รูป ที่ 1 คือรูปแน่ๆដែររូបនេះជាងកាត់សក់ជាងកាត់សក់ប៉ុន្តែគាត់អត់កាត់ទេគឺគាត់កោយកមងគ្នាគាត់មានឡាមនេះហើយគាត់មានក្មេងក្មេងមួយអង្គុយចាំកោណាអញ្ចឹងយើងដឹងថារូបនេះនិយាយអំពីអ្វីអញ្ចឹងយើងប្រកបពាក្យនៅខាងក្រោមកោអោកោនិងរោកោ ຈັ່ງອັກສໍຮົນທີ່ນີ້ພ້ອງໄດ້ໂຕບໍ່ເຈິງຜສົມວີຈຸມຫນຶ່ງການປະກອບຂອງເຈິງກໍວີມັນຖືឲ្យປຽກຂອງເຈິງຜ្លាស់ປໍສໍາເລງຫຼາຍຈັ່ງກໍອາກໍນັງໂຣນຶ້ຕາຍກາດໍໄດ້ມັນມີການຜ្លាស់ປໍສໍາເລງອໄວຫຼາຍຕໍ່ຮູບທີ 2 របស់យើងអញ្ចឹងយើងដឹងថារូបនេះនិយាយអំពីការកកេគឺយើងប្រកបជាមួយគ្នាអញ្ចឹងអានេះគឺជួនជានេះអក្សរកកអេកេនឹងរកេអូលោកគ្រូសរសេររលាំងពីរលើសបាត់អញ្ចឹងកកអេកេនឹងរកេកកេកកេណោះបាទអញ្ចឹងយើងលើសអក្សររមួយហើយនេះសុំទោសផងមិនក្មេងអញ្ចឹងរយើងមានតែមួយទេ បាទអញ្ចឹងកកកអានតាមលោកគ្រូកោកអោកោនឹងរកោអក្សរកកអេកេនឹងរកេកកេបាទនេះគឺជាកិច្ចការផ្ទះរបស់យើងនៅថ្ងៃនេះអញ្ចឹងកិច្ចការផ្ទះនេះផងដែរគឺបងប្អូនត្រូវតម្រូវសរសេរមេរៀននៅថ្ងៃនេះ ចូលទៅក្នុងសៀវភៅនិងមានលំហាត់ពីការផ្ទះផ្សេងដែលលោកគ្រូអ្នកដាក់ឲ្យបងប្អូនចឹងបងប្អូនក៏ត្រូវធ្វើដែរលើកអត់ចឹងតាមរយៈការសរសេរចូលសៀវភៅវាធ្វើឲ្យបងប្អូនបានវឹកហាត់ដៃក្នុងការសរសេរហើយបងប្អូនចាំអំពីជំនាញអ្នកក៏ដូចជាស្រៈនៃខ្សែផងដែរដូច្នេះអរគុណបងប្អូនមែនតែនសម្រាប់ការចូលរួមរៀននៅថ្ងៃនេះអរគុណសម្រាប់ការយកចិត្តទុកដាក់ អរគុណសម្រាប់ការមើលវីដេអូក៏ដូចជាចូលរួមក្នុងការអានជាមួយលោកគ្រូផងដែរចង់អរគុណយ៉ាងខ្លាំងហើយយើងនឹងជួបគ្នានៅមេរៀនក្រោយៗបន្តទៀតបងប្អូនកុំភ្លេចក្នុងការថែរក្សាអនាម័យនៅតាមផ្ទះតែងតែហូបស្អាតផឹកស្អាតនិងរស់នៅស្អាតណោះហើយកុំភ្លេចក្នុងការពាក់ម៉ាស់ឬក្រពះដែលបងប្អូនចេញទៅខាងក្រៅដើម្បីបង្ការនៅជំងឺ COVID-19 ជាពិសេសជំងឺផ្សេងៗផងដែរអរគុណជម្រាបលាបងប្អូនជួបគ្នានៅពេលក្រោយបន្តទៀត